ពីត្រើងហ្នឹងមកមកដល់មានគឺតាមដងផ្លូវហ្នឹងឃើញងាប់សត្វតែខ្មោចហើមអស់រណោករនៀលចឹងរណោករនៀលក្នុងទឹកក្នុងអីហ្នឹងយើងត្រូវដួសផឹកផឹកអីក៏អីទៅចូលវាមានទឹកឯណាផឹកគេថាសាក់សពហ្នឹងហៀទឹកក្លិកលហាចូលបឹងចូលទឹកហ្នឹងតែនៅហាវទឹកពេកក៏ហ្នឹងហើយហើយប្រជាជនខ្លះរត់ខ្លះដើរតាមផ្លូវខ្លះដើរតាមវាស្រែធ្វើម៉េចឲ្យទៅរួចខ្លួនប៉ុន្តែគាត់ថាសម័យនោះអាចាំខ្លួនអាពោះអាមើលចង់ឃើញពវិរអូស្គាល់ពេញហ្នឹងកុំឲ្យប្រឹងហត់ទឹកក៏ទឹកបបទឹកអីយើងធ្វើម៉េចឲ្យឆ្អែតធំទៅពោះក្បាលទូទូណាទី1សម្លាប់ណាណាទី1សម្លាប់ទី1នឹងសម្លាប់ហើយអាអ្នកអត់ទោសសោះគ្រាន់តែស្នេហ៍ទោសស្នេហាក៏សម្លាប់ដែរណែទោសស្នេហានឹងយ៉ាងពេញនោះអាស្រឡាញ់គ្នាហ្នឹងណាស្រឡាញ់គ្នាអូស្រឡាញ់គ្នាមិនឲ្យអង្ការដឹងកណាកណាមិនឲ្យអង្ការដឹងបើយើងនិយាយទៅរបៀបគេសម័យឥឡូវក្មេងគេហៅថាអីក្រេបទឹកខ្មុំអីណាណៃគេហ្នឹងណាហាន់នីហាន់អីគេហ្នឹងមិនដឹងស្អីទេប៉ុន្តែគេថាការស្រឡាញ់គ្នាហ្នឹងតែអង្ការមិនដឹងអង្ការដឹងត្រីយកឲ្យចាំហ្នឹងគេហៅថាខុសសិលធម៌ខុសសិលធម៌កណាអើយពុងចាមខាងព្រៃវិញរត់ស្វ័យរៀងអត់ដឹងសោះថាស្ថានភាពនោះយ៉ាងមិនដៃឡើយខាងខ្មែរកាលខ្មែរក្រហមកាលខ្មែរក្រហមកាលខ្មែរក្រហមដូចជាតឹងតឹងតឹងខ្លាំងចេះសម្លាប់ដូចនៅបាត់ដំបងនេះឡើយអេកាលនោះខ្មែរអត់បានដឹងទេប៉ុន្តែធ្លាប់តែឃើញខ្មោចឃើញខ្មោចឃើញខ្មោចជាប់ចំណងចឹងគេថាពួកអាក្បត់ជាតិយើងក្មេងប៉ុណ្ណេះវាអត់មានអីទៅត្រូវសួតគេដេញដោលគេឲ្យច្រាំធ្វើជីធ្វើអីចឹងចាំឡើយមកក្នុងកងកម្មាហ្នឹងប្រមាណអ្នកឡើយអើកាលកងកម្មាហ្នឹងខ្មែរដូចជាមិនដឹងទេព្រោះឲ្យមកភូមិហ្នឹងវាមានដូចជាច្រើនឡើយណាច្រើនប្រហែលជា20 30អ្នកទេពេលនោះប្រជជនប្រមាណឡើយខ្មែរប្រហែលជា10 2 10ឆ្នាំអូចឹងបានន័យថាចាំចាំរបៀបយូសបអូកណាមិនចាំច្បាស់លាស់ហើយចាំរបៀបយូសបលើពេលដែលទៅកាប់ទន្ទ្រានខេតមកធ្វើជីឬក៏ទៅធ្វើដំណើរអីចឹងទៅឃើញមានខ្មោចមានអីចឹងប៉ុន្តែអត់ដឹងថាគេសម្លាប់យ៉ាងម៉េចយ៉ាងម៉េចទេគេអត់ដឹងគេសម្លាប់ទេប៉ុន្តែគ្រាន់តែពេលយើងឃើញអញ្ចឹងទៅគេថាអាហ្នឹងពួកអាក្បត់ជាតិអីចឹងទៅណាពួកអាក្បត់ជាតិពួកអីចឹងទៅទៅកំទុកវាច្រាំវាអីចឹងទៅឬមួយពួកគេឲ្យហុញចោលទៅក្នុងដៅឯបណ្ដៃនៃចិត្តចឹងណាអូយើងកងកម្មាតូចតូចយើងមិនអាចកណាកណាវាឆាំងគេបានដែរបើថាឥឡូវពួកសម័យនោះក្មេងៗគេឲ្យគេបែងចែកឲ្យទៅធ្វើជីទៅអីចឹងទៅអ្នកដែលពេញកម្លាំងមុំមុំទៅលើកបលាយលើកភ្លឺដល់នៅមួយឆ្នាំចុងក្រោយនេះបានថ្មតែជាអ្នកខ្វៀលគោយ៉ាងធ្វើក្រាក្រាអាយុ3 10អីហ្នឹងគេឲ្យតែខ្វៀលគោម្ដងហើយនៅខាងកំពង់ចាមខាងហ្នឹងសម្លាប់ដូចនៅបាត់ដំបងនេះដែលពេលទៅធំឡើងមានឃើញលងឃើញអីដូចឃើញឃើញឃើញមានសម្លាប់ដូចគ្នាច្រើនប៉ុន្តែគ្រាន់តែយើងឃើញហ្នឹងយើងមិនបានទៅកាយមើលទេគ្រាន់តែវាឃើញពូអញ្ចឹងដែតខ្លាក់អីហៀទឹកហៀខ្លាញ់អញ្ចឹងណាហៀទឹកហៀខ្លាញ់មិនថាសាក់សមកំពុងហើមណាកំពុងហើមអូហ្នឹងហើយមកតាមវាលតាមព្រៃតាមផ្សាយឃើញអាខ្លាក់ងាប់ជាប់ចំណងអាខ្លាក់កាលសម័យហ្នឹងយើងសម័យរត់ណាបាទកណាឡើយខ្លះទៅទៅហ៊ានទៅងាប់ចោលតាមព្រៃតាតាមវាលស្រែតាមអីចឹងដែរអត់ខ្លាចខ្លាចក៏យើងទៅជាមួយយើងទាំងវងដូចថាទាំងយោទាំងឆ្លាយទាំងបងទាំងប្អូនគេចលិះហ្នឹងណាចលិះចាញ់ពេលសង្គ្រាមហើយអាពេលសង្គ្រាមហ្នឹងគឺ
ដើរថ្មចាំថាពេលថ្មដើរឡើងមកដល់លើខ្នល់គេជលះពីត្រើងមកមានត្រើងនៅក្នុងស្រុកអីឡើងត្រើងហ្នឹងនៅក្នុងស្រុកកំពង់សៀមឥឡូវហែកំពង់ក្លែងឃុំអរែងស្រុកត្រើងអរែងត្រើងកន្លែងឃ្លួងនៅណាអូកណាកណាពីត្រើងហ្នឹងមកដល់មានគឺតាមដងផ្លូវហ្នឹងឃើញងាប់សត្វតែខ្មោចហើមអស់រនោករនៀលចឹងរនោករនៀលក្នុងទឹកក្នុងអីហ្នឹងយើងត្រូវដួសផឹកផឹកអីអីហ្នឹងវាចូលវាមានទឹកឯណាផឹកគេថាសាក់សពហ្នឹងហៀទឹកកឹកលោហិតចូលបឹងចូលទឹកហ្នឹងតែនៅហៀវទឹកពេកហ្នឹងហើយប្រជាជនខ្លះរត់ខ្លះដើរតាមផ្លូវខ្លះដើរតាមវាស្រែធ្វើម៉េចឲ្យទៅរួចខ្លួនកណាអើហ្នឹងហើយគេចម្លៀសប្រហែលប្រមាណគីឡូអង្គពីអេបើគេចម្លៀសហ្នឹងឆ្ងាយដែរដូចថ្មមើលកាលហ្នឹងប៉ុន្តែវាអត់ស្ូវចាំច្បាស់យើងក្មេងពេកណាកណាដឹងតែទៅជាមួយហ្នឹងម្ដាយនាំតាណានាំតាដងដេកតាមវាតាមផ្សាយកំសត់ណាអូនឯងកើតមិនតាន់ផងតែតាន់ទេអើកណាតែមិន3ជាងហ្នឹងអើមិនតាន់កណាចាំបានថាសាក់សពរនោករនៀលហើយអក្លិនយ៉ាងម៉េចទៅអេរឿងក្លិនយើងមិនបាច់និយាយអសោចមកអឺបាទចាបផងអាថ្មីនិយាយរួមអាថ្មីក៏មានណាអាថ្មីក៏មានអាមិនតាន់បាត់ហូរឈាមក៏មានដែរពេលដើរទៅណាតែវាបាញ់ទៅវាត្រូវគាត់ទៅដូចថាគាត់ផ្លោងគាត់អីចឹងណាកណាកណាគាត់តែឃើញសាក់សពឆ្កែសពសក់ឆ្មាកណាទ្រាំលើសង្បានចុះទម្រាំមនុស្សទ្រាំអីមនុស្សច្រើនចឹងទៀតមិនដឹងថាក្លិនយ៉ាងម៉េចអូពិបាកបើយើងនិយាយទៅពិបាកប៉ុណ្ណឹងនោះលែងគិតរឿងលំបាកលែងគិតរឿងពីបញ្ហាខ្ពើមរអើមកណាធ្វើម៉េចឲ្យតែរស់ហើយញោមអាត្មាហ្នឹងគាត់មិនម៉ាយតាំងពីគាត់អាយុ30ជាងគ្រប់គ្រងកូនចឹងណាកណាដល់ចឹងកូនតូចតូចហ្នឹងអាត្មានៅតូចតូច2 3នាក់ចឹងគាត់អូយវេទនាណាញោមអាត្មាវេទនាមែនតើកណាហើយជាជន75ទៀតគេហៅ75ជន75ហ្នឹងមានន័យថាម៉េចគេហៅវណ្ណៈធនអូវណ្ណៈធនហ្នឹងហើយអមូលធនកណាកណានៅមូលធនហ្នឹងហើយមូលធនមូលធនហ្នឹងចាប់បានថាជាអភិជនសម័យមុនប៉ុន្តែគ្រាន់ថាអ្នករស់រៀនហ្នឹងតិចញោមថ្មាគាត់ពេលគាត់នៅសម័យប៉ុលពតគាត់ទម្លាក់ខ្លួនទាំងអស់បាត់តែគាត់ជាញោមប្រុសថ្មានាយកសាលានាយកសាលាសម័យហ្នឹងណាកណាកណាអូនណាម៉ៃលុនណល់ចឹងគាត់ដល់ពេលចេញពីនាយកសាលាមកគាត់ធ្វើអីធ្វើអីយើងអត់ដឹងទេប៉ុន្តែគ្រាន់ថាគាត់ជាមនុស្សមួយមានសក្តានុពលនៅក្នុងសង្គមគេដែរតែពេលនោះញោមថ្មាគឺអត់លះបង់ទាំងអស់អត់មានចេះអីខាងនោះទេរបរអ្នកស្រែអង្ការគេដាក់មកប៉ុណ្ណាគាត់ចេះប៉ុណ្ណាចឹងដើម្បីដើម្បីរសនាជាបង្ហាញថាមានចំណេះដឹងធ្លាប់ជាគ្រូជាអីហ្នឹងគេសម្លាប់ចោលចប់ជីវិតនោះគេមកសម្លាប់ចោលគេហើយយកទៅរៀនសូត្រអើឡើយចាំទេពេលដែលគេជំនះប្រជាពលរដ្ឋហ្នឹងទស្សនភាពប្រជាពលរដ្ឋហ្នឹងយ៉ាងម៉េចដែរអ្នកខ្លះលីកូនលីចៅឬក៏យ៉ាងម៉េចមិនឡើយចាំទៅបើនិយាយអូនដែលឆែកមើលកាលគេឯកសារគេថតធ្លាប់ឃើញឲ្យឃើញអ្នកខ្លះលីសពីងសពងរែកម៉ែរែកដូចគ្នាលំបាកជាងនោះមកសំបីតែលោកតាកពស់ណាក៏មានពីមិនលីដែរតាមបីឲ្យបានរបស់នឹងទៅដូចជាភួយមុងអីហ្នឹងណាកណាអូនហ្នឹងហើយប៉ុន្តែបើមាសប្រាក់ពីណាមានគេដកចេញមិនឲ្យគេវាយចោលកណា
ណាឃើញក្នុងឯកសារមានអារាជនឹងហើយកូនជិះពីលើកទៀតហើយអារាជនឹងមានរាជតិចឯវ៉ាន់ច្រើនច្រើនទៀតចឹងបានថាមកងាកមកពីបច្ចុប្បន្នឬក្មេងថាมันមានសង្គមណាវាយមនុស្សចោលថាខុសហើយកណាអ្នកឯងអត់តាន់ប៉ុន្តែអត់ហ៊ានលូកមាត់ចូលគេខ្លាចគេជេខ្លាចគេជេហ្នឹងហើយអឺមានអ្នកខមមិនកណាឡើយថាវាមិនណាណាស៊ីសាច់មនុស្សវាមិនណាណាសម្លាប់មនុស្សវាពោះវាអីវាមិនដែរមានគេខមមិនកណាចឹងហ្នឹងហើយប៉ុន្តែសម័យនោះមានមែនតែគ្រាន់តែលោកតានៅតូចมันអាចចាំច្បាស់ទេប៉ុន្តែគ្រាន់ដឹងថាទី1សម្លាប់ត្រាណាទី1សម្លាប់ទី1នឹងសម្លាប់ហើយអាអ្នកអត់ទោសសោះគ្រាន់តែស្នេហ៍ទោសស្នេហាក៏សម្លាប់ដែរណែទោសស្នេហានឹងយ៉ាងពីនោះអាស្រឡាញ់គ្នានឹងណាស្រឡាញ់គ្នាអូស្រឡាញ់គ្នាមិនឲ្យអង្ការដឹងត្រាណាមិនឲ្យអង្ការដឹងបើយើងនិយាយទៅរបៀបគេសម័យឥឡូវក្មេងគេហៅថាអីក្រេបតែខ្មុំអីណានៃគេហ្នឹងណាហាន់នីហាន់អីគេហ្នឹងមិនដឹងស្អីទេប៉ុន្តែគាត់ថាការស្រឡាញ់គ្នានឹងតែអង្ការមិនដឹងអង្ការដឹងត្រីយកໄວចាំគេហៅថាខុសសិលធម៌ខុសសិលធម៌ចំណែអឺហ្នឹងហើយតែបើតាមចម្លើយរបស់ញោមអាចារ្យស្មាតឯគាត់នៅជាផ្នែកក្រហមហ្នឹងណាចំណែអឺគាត់ថាអត់មានផែនការនឹងអត់មានចេញមកគឺខាងក្នុងធ្វើខ្លួនឯងចំណែអញ្ចឹងបានដូចអឺពីណាអាត្មាមើលព្រឹកមិញនេះនិយាយរឿងហ្នឹងថារឿងហ្នឹងវាខ្មែរសម្រាប់ខ្មែរកណាអឺគេញុះញង់កណាហ្នឹងតែអាត្មាមិនដឹងទេប៉ុន្តែអាត្មាមើលទៅគាត់ឃើញកណាជួបមេទាហានខ្មែរក្រហមជួបកងនារីជួបអីពីហ្នឹងសួរគាត់ក៏ថាគាត់អត់ដឹងទេគាត់នៅតែការពារព្រំដែនអ្នកខ្លះទៅវាយដល់យួនទៀតដល់ស្រុកយួនទៀតគាត់ថាមិនដឹងថាខាងក្នុងនេះសម្រាប់ខ្មែរនេះឯងគឺគាត់អត់ដឹងទេអត់ដឹងដូចឃីវសំផនគាត់ឆ្លើយថាអត់ដឹងទេគាត់នៅចិត្តនោះហើយគាត់នៅតែក្រៅហើយដូចញោមអាចារ្យអាត្មាឯងគាត់ថាភាកតិចដឹងថាខាងក្នុងសម្រាប់ណាគាត់គិតតែរឿងតែការពារតាមព្រំដែនតាមអីវាយខ្មាំងណាអើមួយទៀតក៏ថាបើសិនជាដឹងម្នាក់ពីរនាងគេថាអ្នកនឹងក្បត់អ្នកនឹងអីចឹងទៅអ្នកនឹងជាយួនជាអីចឹងទៅធ្វើឲ្យទៅហ៊ាននឹងសบายចិត្តទៅវិញថាអូសម្រាប់ត្រូវឲ្យសម្រាប់យួនសម្រាប់អីទាំងដែលសម្រាប់នឹងគឺហ្នឹងហើយពួកអីគេចោតចឹងអឺដូចជាសម័យនោះអាមាលួចហើយយើងសម័យនោះពីណាក៏ចេះលួចដែរតែលួចអត់ដឹងទេណាគេថាអូសុំកាន់បន្តិចគេថាសម័យខ្មែរក្រហមបើមិនចេះលួចគឺដាច់ពោះស្លាប់ហ្នឹងហើយកណាអាញោមអាហ្នឹងពេលថ្ងៃម៉ោងឡើងធ្វើការម៉ោងមិនដប់អីហ្នឹងគេឲ្យចាស់ចាស់គាត់រៀបចាស់ជារៀបតិចណាកណាអើកណាគេឲ្យគាត់មកជួយខាងយាយយាយគេហៅថាខាងដាំស្លគេហៅអីខាងហ្នឹងសម័យហ្នឹងចង់ភៅហ្នឹងមែនទេគេហៅខាងសេដ្ឋកិច្ចឬក៏ហ្នឹងអីខាងរោងបាយយាយយាយរោងបាយក្រាណាអឺគេឲ្យគាត់មកជួយចឹងអង្គហ្នឹងគាត់រែងស្អាតចាហើយថ្មណាក្មេងអាគេអត់ចាប់ផ្លឹកទេថ្មទៅរែងគ្រោះអូបាទបន្តណាថ្មទៅរែងគ្រោះគាត់រែងកពេលដែលថ្មបានគ្រោះមកកបងចឹងមកថ្មដាក់ក្នុងកប៉ៅហើយកប៉ៅអាយថ្មឲ្យគាត់ដេធំដាក់ក្នុងកប៉ៅអាយពេលដែលគាត់ចាក់អង្គចូលអីថ្មកើបអង្គហ្នឹងមកដាក់ក្នុងកប៉ៅមួយគ្រោះលោកមួយគ្រោះហើយយកឲ្យមាត់ស៊ីតែគ្រោះប៉ុណ្ណេះមកដល់ផ្ទះយើងហឺ
អូដាំបាយស៊ីហើយដាំនឹងដាំដីអូនឯងអត់តាន់ទេដាំដីហុំកម៉ាដាំដីឯងកណាកណាបើមិនចឹងដាំទឹកតែដាំទឹកវាច្រើនងាប់ដល់អញ្ចឹងគេអត់ស្អីដាំទឹកដាំឆ្នាំឯងគេដាំដីអើសុំសុំអ៊ំអលអូរៀបរាប់ទីមកដាំក្នុងដីហ្នឹងគេធ្វើម៉េចដាក់រុំកម៉ាកម៉ាយើងទៅជ្រលក់ទឹកលាងកោឲ្យស្អាតអីស្អាតរុំកម៉ាឲ្យចិត្តអញ្ចឹងទៅយកទៅកាប់ក្នុងដីដាក់ភ្នក់ពីលើអស់មកភ្នក់ហ្នឹងលើកមកឆៃខ្លាយខ្លាយយើងចេះទៅទៅអូកណាចាំបានថាអង្គហ្នឹងមិនចាំបាច់ហត់ត្រាំហត់អីទេអត់ទេគាត់ណាត់ដាក់ឲ្យវាសើមសើមហើយជលក់កម៉ាកក៏យើងលាងកោដូចយើងនេះធម្មតាចឹងអូហើយដាក់រុំកម៉ាចិត្តចឹងទៅចោលកប់ជ្រៅនេះកប់ដីជ្រៅកប់អីដូចថាដីកម្លាស់ណៃយើងនិយាយថាកុំឲ្យភ្លើងដល់ឆេះកម៉ាអូកណាហ្នឹងហើយវាក្តៅក្តៅដូចបាយចំហុយចឹងជួនពេលខ្លះយើងដុតរៀងយូរឬព្រោះថាមានអាពួកកងឆ្លោកកងអីមកលេងចឹងទៅយើងដុតរៀងយូរទៅអាចឆ្អិនល្អដូចបាយចំហុយយើងឥឡូវហ្នឹងហើយគាត់ថាក្លិនវាមិនល្អទេកម៉ាយើងញើសហុយផងអើក្នុងសម័យខ្មែរក្រហមអើចាំបានលួចគេប្រមាណដងឡើងហេបើអាត្មាវិញបើនិយាយវិញសឹងរងហើយសឹងរងហើយអើអាត្មាកូម៉ាកណាតើតាមញោមដល់ពេលហើយបើមិនលួចពូតក៏លួចអង្គប៉ុន្តែមិនច្រើនទេច្រើនងប់លួចទៅថាមកកបាំងពីរកបាំងចឹងទៅយកមកសម្រាប់មកបងប្អូនយើងពីរបីអ្នកចែកគ្នាបានមកចាប់ម្នាក់ហ្នឹងណាឯចំណែកពេលឆាក់ពេលហូបនៅរោងបាយវិញមកចានប្រប៉ុណ្ណឹងយើងនិយាយការកាលហ្នឹងចានកផាចានដែកណាគេឲ្យចានទៀបយើងហ្នឹងណាណាអូនមកអត់ហ៊ានចោះរន់ធំឲ្យចោះតូចពីរអញ្ចឹងចោះរន់ធំគេឃើញហូរទឹកវិញខ្លាំងក៏រឿងដែរអញ្ចឹងឲ្យហូរតិចហើយយើងហូបហ្នឹងយឺតណាมันលឿនប្រហែលព្រោះអីយើងចាំយកកាក់ក្នុងមួយចានហ្នឹងបានប្រហែលជាកាក់បបរហ្នឹងបានប្រហែលជាកន្លះលភាចុះមកផ្ទះប៉ុណ្ណាណីអញ្ចឹងតែមួយគីឡូអង្ករអីណាតែ4កំប៉ុងអង្ករអីណាគណាហើយមនុស្សប្រហែលហ្នឹងអេមនុស្សមួយភូមិ3 4ផ្ទះហ្នឹងមនុស្សមួយភូមិហ្នឹងហើយរបបទៀតហ្នឹងមែននេះណាគោលហើយបាននិយាយមួយនិយាយចុងភៅហ្នឹងគាត់រាប់អានញោមអាចឹងទៅល្ងាចឡើងគាត់ឲ្យញោមអាទៅដេកកដរគាត់យាមអញ្ចឹងគាត់ខ្លាចដែរណាគណាណាអើហើយបាទពេលនោះបានដៃអាតែអាមិនដើរតាមញោមអាគណាដល់អញ្ចឹងញោមទៅយាមមកលួចបើមិនលួចគឺបើមិនរត់ទេអត់អើគណាគឺថាសំបីតែយើងដាំបន្លែបកាដាំបានអីដំណាំតិចតួចរបស់រួមទាំងអស់ត្រូវតែយកដាក់របស់រួមយើងដាំបើក្តីដាំតលោងក្តីដាំពោតក្តីនៅផ្ទះយើងហ្នឹងណាគណាដីផ្ទះហ្នឹងគេចែកធម្មតាចឹងថាកាលហ្នឹងថាចាំគណាគេចែកយើងដាំទៅតែអត់មានសិទ្ធិកោះកោះហៅសហកគេមកកោះប្រធានសហកគេមកកោះមកដកមកដាំអីចឹងដែរហើយមកគេដឹងតែកោះយកទៅផលទៅរួមដាក់រួមគណាណាអើអូមានតែឃើញទស្សនវិជ្ជាគេរៀបការគេអីឬក៏គេរំច្រៀងអីទេសម័យខ្មែរក្រហមសម័យខ្មែរក្រហមបើរំច្រៀងស្មាតតែឃើញទេតែឃើញណាស្មាឃើញប៉ុន្តែអាហ្នឹងស្មាខ្លួនឯងគណាណាតែស្មាឃើញគេការហ្នឹងស្មាឃើញតែគ្រាន់តែឃើញតែគេថ្ងៃហ្នឹង
គេបបោរៀងខាប់គេថាដៃមានវិធីការអូក្រែបានបានបបោររៀងខាប់ហ្នឹងរៀងខាប់អាហ្នឹងដឹងថាការគេមិនបាយទេគឺបបោរខាប់បបោរហើយចលហ្នឹងរៀងមានកាក់អរេងភិកតោងតលងតោងតគួនតោងទីហ្នឹងរៀងច្រើនអាហ្នឹងការគេអូក្រែហ្នឹងចលគេហ្នឹងអត់មានអីទេតោងតលងទីតគួនអត់ស្ូវមានព្រោះយើងនៅស្រុកស្រែមិនស្ូវតគួនទេគេធ្វើមិនខ្លះលើពេលការហ្នឹងការហ្នឹងគេចាប់ដៃគ្នាឃើញតែគេអង្គុយវាថាកន្លោះកំមុំអញ្ចឹងមកគូយើងអង្គុយទឹមទឹមគ្នាមកតុកហ្នឹងសតតែគេអើខ្មៅខោខ្មៅគេហ្នឹងណាហើយគេក្រោកឡើងផ្ដាច់ញាដែរឬប៉ុន្តែយើងមានតែចាប់លើក្មេងមានដែរលើគិតរឿងគេឆ្លាញ់គ្នាមិនឆ្លាញ់គ្នាណាក្រាគិតរឿងឲ្យឆ្អែតពោះអញ្ចឹងឮថាពេលការហើយហ្នឹងមានអ្នកតាមដានទៀតហេអត់បានដឹងអត់ដឹងហ្នឹងស៊ីជម្រៅដល់ក្មេងយើងតែប្រឡប់ឡើងលក់បាត់ហ្នឹងក្រាប៉ុន្តែគាត់ថាសម័យនោះអាចាំខ្លួនថ្មពោះថ្មមើលចង់ឃើញពវៀតអូស្គាល់ពេញហ្នឹងឡើយកុំឲ្យផឹងហត់ទឹកក៏ទឹកបបទឹកអីយើងធ្វើមិនឲ្យឆ្អែតធំទៅពោះក្បាលទូទូចាំប៉ណ្ណឹងចាំខ្លួនឯងយើងនឹងសឹងគ្រប់គ្នាអញ្ចឹងហ្នឹងឡើយវាវាមកភូមិស្មាដឹងតែមកភូមិហ្នឹងចាស់យើងនិយាយតែមកភូមិកោះស្វាយហ្នឹងចាស់កោះស្វាយហ្នឹងហើយនឹងដល់កោះកភេមយើងថាពីភូមិហ្នឹងវាអាចឆ្លងឆ្លៃគ្នាបានពេញពេញណាមើលគោមើលកបៃជួបគ្នាបានគឺទាំងអស់ធំតែក្បាលប៉ុណ្ណេះវាកូនគេមេភូមិកូនគេអ្នកគេហៅថាប្រជាជនចាស់គេណាហើយគួរសំជាងយើងប្រជាជន75អូចឹងគេបែងចែកប្រជាជនចាស់និងប្រជាជនថ្មីហ្នឹងហើយហើយប្រជាជនថ្មីយើងសម្រាប់ទៅងាប់ថ្ងៃងាប់ចា៎ទៅសម័យខ្មែរក្រហមរឿងអីມັນផ្លេចរឿងអត់ស៊ីហ្នឹងហ្មងព្រោះពេលហ្នឹងនៅក្មេងគឺចង់តែវាមិនអីយើងដឹងសម័យហ្នឹងយើងគិតគឺចាំມັນផ្លេចតែម្ដងចាំມັນផ្លេចអត់ស៊ីអត់ស៊ីឲ្យថ្មចេះលួចបាទអេមែនលួចហ្នឹងមែនលួចយកទៅមានយើងលួចតែបាទមកហូបមកទៅកណាប្រពុតក៏សំដាយមកថាគ្មានទូតែប៉ុន្តែរបស់ហ្នឹងសិរបស់យើងទាំងអស់គាត់គេមិនអោយហូបព្រោះស្រែធ្វើមួយឆ្នាំឆ្នាំលើតែបានច្រើនណាស់រឿងអត់ស៊ីហើយនឹងប្រើហួសកម្លាំងប្រើអោយរួចធ្វើជីហ្នឹងទៅតាមពីម៉ោងម៉ាត់អត់ម៉ាត់ទៅហួសកម្លាំងធ្វើជីហ្នឹងគឺព្រលឹមឡើងម៉ោង6ដល់ដូចយើងធ្វើការឥឡូវណាឥឡូវក៏ម៉ោង8ម៉ោងអីដែរណាប៉ុន្តែសម័យហ្នឹងម៉ោង6អីវាយជួងទៅកុមារហ្នឹងមុនរវងកុមារចេញទៅអញ្ចឹងទៅបានបន្ទាប់មកច្រឡាត់កុមារបន្ទាប់មកបានច្រឡាត់អីអញ្ចឹងទៅគេតាមវេនគេណាអូកណាហើយថ្មចាំបំផុតគ្រូថ្មវាយថ្មចាំខ្លាំងជាងគេចាំរហូតទៅគាត់ងាប់ឲ្យថ្មអត់ដឹងគ្រូហ្នឹងងាប់ហើយគ្រូសម័យខ្មែរក្រហមបាទអូមានគ្រូដែរមានគ្រូវងៀនអូចឹងឡើយបានអូសម័យខ្មែរក្រហមមានសាលាមានអីដែរឡើយសាលាអានេះរបៀបថាដូចថាបើយើងនិយាយទៅបង្រៀនរបៀបថាឲ្យតែមានប្រមូលកុមារណាហើយពួកកុមារពួកចល័តកុមារហ្នឹងរៀនដែររៀនមួយម៉ោងអីចឹងឬមួយមួយព្រឹកអីចឹងគេឲ្យរៀនដែរចាប៉ុន្តែរៀនតែអក្សរមួយទេដូចថាថ្ងៃហ្នឹងរៀនកអញ្ចឹងរៀនតែកតែយើងចេះដល់ខគ្រូវាយទេមកចាំចឹងហើយបងថ្មគាត់អ្នកសិតអ្នកចេះចឹងមកវិញគាត់ខ្លាចប្អូនចាញ់គេគាត់បង្រៀនលួចបង្រៀននៅផ្ទះណាទៅដល់កខគេបង្រៀនកថ្មចេះដល់កដល់ងោហ្នឹងគ្រូវាយវាយដល់
ចង់ងប់ថាកូនឯណាសក្តិភូមិអីយ៉ាងនេះអីចង់ចេះជាងគ្រូណាណីយ៉ាងនេះមានចឹងទៀតហ្នឹងទៅឥឡូវចេះដោយសារតែចិត្តដល់ម៉ោងឆាន់ហើយឥឡូវមិនបានមកទោះថារសាប់ដាច់ចុះតាំងពីកំពង់ចាមរហូតមកគង់មកទីនេះបាទហើយធ្វើម៉េចអាចចូលបួសវាចេះថ្មបួសពីរដងហើយកណែអឺកាលមុនថ្មបួសនៅអឺបងខ្ញុំកាលនោះនៅខេត្តកំពង់ចាមម្ល៉េះកណែអឺហ្នឹងហើយដល់ពេលថ្មមានអាពាតញោមថ្មនេះផ្ទះមុខតែកាលនោះក៏គាត់នៅតាមថ្មដែរអឺគាត់សុំឲ្យថ្មសឹកពួកអីបបាក់ជាបាក់អបាក់ខែតមអញ្ចឹងណាថ្មសឹកមួយឆ្នាំសឹកមួយឆ្នាំទៅបងថ្មនៅគាត់នៅចកាជ័យនេះថ្មក៏មកនៅជាមួយគាត់ព្រោះឯថ្មតែខ្លួនមួយប្រពន្ធកូននេះគេមានប្តីមានស្រីអស់ហើយថ្មនៅតែខ្លួនមួយអញ្ចឹងទៅញោមថ្មហ្នឹងគាត់ថាលោកកូនឯងនៅនៅមួយញោមទៅនៅមួយបងអីចឹងណាមកនៅអញ្ចឹងទៅក៏ថ្មមាននិយាយរួមមាននិស័យនិស័យនឹងវត្តហ្នឹងតែថ្មសឹកមួយឆ្នាំតែថ្មសុំសមាទានសិល8រហូតមកដល់ពេលមកសមាទានហ្នឹងទៅឃើញវត្តដូចជាវាកំសត់ទេសត្វលោកសត្វអីចឹងណាក៏បដិញ្ញាថាបើសិនជាបារមីព្រះអង្គវត្តនេះជួយឲ្យខ្ញុំកណាជាពួកអីការព្យាបាលហ្នឹងយើងព្យាបាលតែអានេះគេថាជំងឺរបស់ខ្មែរយើងក៏ប៉ុន្តែមានជំងឺដែរមានជំងឺដល់ពេលនេះទៅវាស្រួលខ្លួនឡើងតិចម្ដងតិចម្ដងដាក់ថ្នាំទៅចេះជល់ទៅដល់ជារៀងស្រួលទៅមកមកបុសហ្នឹងវិញអូកណាអញ្ចឹងក៏បានគង់ហើយនឹងបានដឹកនាំគ្រប់គ្រងនៅក្នុងទីអារាមវត្តលងរៀបនេះបាទបាទគាត់ថ្ងៃឡើងមានទួនាទីអីជួយក្នុងស្រុកទេស្មាអត់មានទេពួកអីស្មាទទួលភារៈជាចៅអត្តកាហើយមិនទោះបីតែបើសិនជាគេឲ្យធ្វើក៏ស្មាធ្វើអត់ហើយហើយយ៉ាងចាស់វិញកណាសម្បែតែចៃអត្តកាមួយនៅវត្តគ្រប់គ្រងវត្តនឹងមួយក៏លំបាកហើយកណាកណាចឹងអរគុណមែនទែនដែលលើបានផ្ដល់ឱកាសឲ្យខ្ញុំណាបានសាក់សួរពីរឿងរ៉ាវពីទសួងហើយនឹងរឿងរ៉ាវបារមីអបិយជំនឿនៅក្នុងទីអារាមវត្តនឹងរៀបនេះរហូតដល់ចូលដល់ខ្មែរក្រហមទៀតគឺថាដំណើរជីវិតលើគឺកំសត់ហើយឃើញអំពីទិដ្ឋភាពរឿងរ៉ាវនៃការសម្លាប់ប្រជាពលរដ្ឋជាពិសេសមានសាក់សពហើមឬក៏ស្កេស្កាទៅដល់សាក់សពពិតជាសម្លាញ់ហើយរំភើបនៅក្នុងចិត្តមែនទែនកណាអើអញ្ចឹងខ្ញុំណាប់ប៉ុណ្ណឹងចុះឲ្យប្រគិនពលអើបាទហើយយូរកណាហើយវាចង់ប្រចាំចង់ក្រោយសូមថ្លែងអរគុណដល់ក្មួយក្មួយទាំងពីរអ្នកទាំងកាមេរ៉ាម៉ាន់ទាំងក្មួយដែលជាអ្នកសម្ភាសនៅខាងខេត្តបាត់ដំបងបាត់ដំបងបាទហើយវត្តនេះក៏ខាងបាត់ដំបងមកជួយថ្មច្រើនដែរអូបាទវត្តហ្នឹងខាងបាត់ដំបងសៀមរាបគាត់មកជួយកណាបាទហើយបច្ចុប្បន្នកាលហ្នឹងក្មួយថ្មក៏នៅបាត់ដំបងកណាគាត់បើកខេនៅខេអូ1ខេអូ1នៅដងស្ទឹងសកែយើងកណាកណាហ្នឹងហើយគាត់នៅតកែខេអូ1ហើយថ្មសំថ្លៃអំណរគុណដល់មួយមួយទាំងពីរព្រមទាំងពុទ្ធបរិស័ទនៅក្នុងទូទាំងរាជាណាចក្រកម្ពុជាព្រមទាំងនៅក្រៅប្រទេសក្តីដែលបានទស្សនាហើយថ្មក៏សូមថ្លែងអំណរគុណ
ហើយការខុសឆ្គងបើសិននិយាយទៅមិនដំណងត្រង់ណាក៏សូមខាត់តែអភ័យទោសព្រោះអីចាស់ហើយមិនត្រូវប្រកែកនិយាយទេបាទហើយក៏សូមថ្លែងអំណរគុណនិងក៏សូមប្រសិទ្ធពរជ័យដល់គណៈពុទ្ធបរិស័ទទាំងអស់ឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនជាពិសេសក្មួយក្មួយសូមឲ្យបានធ្វើដំណើរប្រកបដោយសុវត្ថិភាពនិងបានដល់ផ្ទះបានសេចក្តីសុខសេចក្តីចម្រើនរកទូទានចេះតែមានបានសាធុចឹងសូមគោរពជំរាបប្រិយមិត្តផងដែរថានៅក្នុងទីអារាមវត្តលងរៀបនេះគឺកំពុងតែមានការកសាងនៅព្រះវិហារហើយមានប្រសង់ច្រើនព្រះអង្គមែនទែនហើយការកសាងនេះគឺទើបតែនឹងបានប្រហែលជា10ទៅ 20% ទេទើបឡើងសសរហើយនឹងមានព្រះពុទ្ធរូបនៅជញ្ជាំងនៅតំបូលនៅខឿនព្រះវិហារនៅទ្វារនៅអីច្រើនណាស់ចឹងប្រហែលនៅលើគម្រោងទៅប្រហែលនៅព្រះវិហារព្រះវិហារហ្នឹងបើតាមថាសួរជាងទៅខ្សែចុះ3ឡើងអូចន្លោះប៉ុណ្្នឹងឯងបាទ400,000 400,000ដុល្លារចុះនិង300,000ដុល្លារឡើងឡើងអូករណ៍រងថ្ងៃនេះបានត្រឹមតែសសរអីអីខ្លះឡើងមកសុំគ្រឹះគ្រឹះខាងក្រោមទៅរហូតដល់សសរហ្នឹងនិងប្រាស់ហ្នឹងអីហ្នឹងបានប៉ុណ្្នឹងគឺវាអស់ជាដូចតែជា70,000អូករណ៍ករណ៍បាទតែដល់ពេលសម័យកូវីដមកដល់ហើយឥឡូវហ្នឹងសេដ្ឋកិច្ចអូកណាបានឲ្យយល់កណាសុខចិត្តប៉ះពាល់សេដ្ឋកិច្ចសេដ្ឋកិច្ចហ្នឹងវាមានសេដ្ឋកិច្ចយើងអាចទីទាំងប្រទេសហើយទី1ទី2អឺចំណែកជាជននេះចំណាក់ស្រុកច្រើនកណាកណាដែរដល់ចឹងគាត់ខ្វះខាតគាត់តែងតែចំណាក់ស្រុកចឹងគេមិនសូវមានអ្នកមកប៉ុនដែរបាទកណាឃើញត្រឹងនៅប៉ុណ្ណេះហើយដល់ពេលបានស្ដាប់ធរណីការរបស់លើអើបានយល់ថាអូលើអើមានប្រតិយអនុគ្រោះដល់ពុទ្ធបរិស័ទដែលយល់ថាគាត់កំពុងតែដំណាក់ស្រុកកំពុងតែមានសេដ្ឋកិច្ចបញ្ហាសេដ្ឋកិច្ចសកលចឹងហើយមិនបង្ខំក្នុងការធ្វើកិច្ចការងារនេះប៉ុន្តែនៅតែសង្ឃឹមថាមានពុទ្ធបរិស័ទជាចំណាយដែលមានលទ្ធភាពអាចអញ្ជើញចូលរួមជាបច្ច័យក្តីជាអីក្តីលើសុំលេខទូរស័ព្ទខ្សែមកលើប៉ោះថាលេខថាមកលេខ97 088 88 88 506 508 88 88 506 ទាំងបងប្អូនអាចតាមលេខទូរស័ព្ទលើផ្ទាល់ហើយមានសទ្ធាជ្រះថ្លាអីចំណុចណាមាននឹងខំទ្វាក៏បានតែគេចូលកសាងរេអីប្រហែលដែរគិតរេឬក៏បច្ច័យរួមបច្ច័យបើយើងគិតជារួមទេព្រោះឯកេរដល់ជាងបើគេគិតរេដូចមកទៅលើត្រូវការតម្រិះអីយ៉ាងម៉េចសូមលើនិមន្តទីមកបិណ្ឌបាតពុទ្ធបរិស័ទបាទហើយបើចំពោះអាមេរិកគេមើលច្រើនណាស់តាមបាទបាទចំពោះស្មាវិញការសូមបិណ្ឌបាតសម្ភារៈនោះស្មាត្រេកអោបើសិននិយោសម្ភារៈមកប្រកេនតែម្ដងចា៎បាទពួកអីសម្ភារៈសាងសង់ហ្នឹងមានឥដ្ឋមានស៊ីម៉ង់មានខ្សាច់មានគ្រួសមានដែកចា៎បាទដែកហើយដែកហ្នឹងដែក14លីយ៉ាងណាចា៎ណា14លីវាគ្រឿងយើងចាក់វាតង់ចាក់អីចាសាអីហ្នឹងចាក់វាតង់លើហ្នឹងចាក់ចឹងឯចំណែកឈ្នួលជាងហ្នឹងគឺយើងក៏ត្រូវការហើយតែយើងថាតាមសទ្ធាពុទ្ធបរិស័ទបើសិនជាអាចប្រគេននៅច្រកណាបានតាមសទ្ធាតាមកម្លាំងសទ្ធាហើយ Facebook ខ្មែរគឺឈ្មោះលោកតាកែវ
លោកតកៅណែវាយទៅឃើញរូបស្មាអូកណែកណែអើណែមែននេះគេលើមែនអូយនិរន្តរ៍នេះគេចូលច្រើនពេកពួកជីវិតអាកាសញុំក្នុងសង្គមវាចូលពេកស្មាប្លុកចោលទៅអូព្រោះគេកាលមុនគេផ្ញើស្មាមកហ្នឹងគេផ្ញើតែក្នុងសវណ្ណភេរាអូយនិរន្តរ៍ហ្នឹងតែដល់ពេលស្មាប្លុកទៅស្មាជំរាបប្រាប់គេថាអត់កើតទេគេចូលអូគេឲ្យមានគេផ្ញើមកអញ្ចឹងគឺការផ្ញើមក50ដុល្លារអញ្ចឹងយើងទៅបើកឧទានគេបើកបាត់ហ្នឹងគេហែកចូលចឹងណាមែនអញ្ចឹងទេមែនពួកចោលបើអញ្ចឹងទៅស្មាប្លុកចោលទៅស្មាបង្កើតថ្មីចេះទៅបងប្អូនដែលចង់តាក់ទងមូលអើហ្នឹងគឺតាមលេខសិនមកតាមលេខសិនមកចៃមកមុខហ្នឹងមកបាញ់មុខមកប្រគិនមុខនឹងមកទៅឬក៏ឲ្យច្បាស់ថាបានចោះចាបាននិយាយជាមួយគុណសិនចាំបាញ់មកបាទហ្នឹងហើយហើយអត់ទេលេខកង់ខ្មែរក៏មានដែរតែខ្មែរមិនដឹងយកមកអាលេខកង់ហ្នឹងមិនដឹងដាក់ទេមកវាអត់ស្គាល់បានពួកគេបាញ់មកទៅដកហ្នឹងឲ្យខាង AVA ហ្នឹងគេបើកឲ្យដែរអូកណ្ដាលវាអត់សូវជំនាញដែរគេចឹងអរគុណច្រើនឡើយកណ្ដាលចាំមិនមកឲ្យញាតិញោមគាត់តាក់តងលេខតោះមកទៅស្រួលបបអញ្ចឹងក៏អរគុណគួយទាំងពីរដែលបានចូលមកមានចំណាប់អារម្មណ៍ក្នុងការកសាងវត្តកណ្ដាលបោះត្រូនគេបបហ្នឹងឯងជួយទេបាទហើយកុំឃើញថាហេមានលោកតាមានឡានទេឡានគេផ្ញើទេដូចជាមានក៏មិននេះលើមានហ្នឹងឯងហើយបានលើមានរឹកត្រេកអទេតែវាអត់មានហ្នឹងឯងហើយតែណាមកណាឡានឈួលដែរអូកណ្ដាលណាណាយ៉ាងប៉ុណ្ណឹងគេស្រួលហើយអរគុណហើយជួយក៏ជួយតែប្របា